្នេះបាច់ទីខ្លះឯងនេះវាចង់ធ្វើមកស្រស់អានឹងមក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 ហូបឯគេអស្គតឯហ្នឹងអាយូយបងអានេះដែរគាត់ឲ្យគេគ្រីគ្រីអូគ្រីអូយជឿកោហ្នឹងឯងទៅហូបចុះបងមានដាក់ស្នែកនេះបងគ្រីគាត់បើហាណោហេតថាហ្នឹងក៏ខូចដែរអីបើហាគ្រីដាក់បាយគេប្រាំខ្សែចូលឡើយបាយអូទៅបាយតោខាងលើផងខាងលើយ៉ាដាក់គេខ្ញុំចុះមកមិញហ៊ុយស្ដេណាចុះមិញតាវិឈួននៅទៅរស់បងណាទៅទៅរស់បងមិញនេះហ្នឹងអូបងអូនចុះមកមិញបងអូនហ៊ុយចុះមកទៅនៅប្រហែលកែទេអស់ហើយត្រឹមមាត់ទៀតឡើយ